ជំរាបសួរនិនខ្ញុំឈ្មោះរ័នសកញ្ញាមកពីសាលាសន្តិសាវីយ៍ចានិនខ្ញុំបង្រៀននៅខាងមតីកំរិលខ្ពស់ចាថ្ងៃនេះដោយសារតាមានបញ្ហាជំងឺ COVID 19អញ្ចឹងសាលាមិនអាចបន្តការសិក្សានៅសាលាទីបាណេអញ្ចឹងគឺយើងមានតែសិក្សាបន្តតាមប្រព័ន្ធអនឡាញចាអញ្ចឹងកុំឲ្យខាតពេលវេលាយូរអញ្ចឹងយើងចាប់ផ្ដើមចូលមេរៀនយើងតែម្ដងចាអញ្ចឹងថ្ងៃនេះខ្ញុំមកបង្រៀនមុខវិជ្ជាបុរេគណិតវិទ្យា ចាបុករេកនិតចាអញ្ចឹងយើងតអមេរៀនយើងទាំងអស់គ្នាណាចាអញ្ចឹងអឺមុននឹងតអមេរៀននេះគ្រូចង់សួរកូនមួយសិនអឺកាលពីសប្តាហ៍មុនកាលពីថ្ងៃមុនតាកនិតវិជាយើងរៀនដល់លេខប្រមាណហើយកូននៅចាំបានអត់ចាល្អណាស់គឺយើងរៀនដល់លេខលេខ10ចាគឺរៀនដល់លេខ10ប៉ុន្តែតោះអឺកូនស្ដឹងអត់តាលេខ10នឹងវាមានចំនួនប្រមាណកូនចាឥឡូវយើងលើកដៃចំនួន10ទាំងអស់គ្នាមើល ចា៎ល្អតោះឥឡូវរាប់ជាមួយអ្នកគ្រូទាំងអស់គ្នាណាតោះតាលេខ10ហ្នឹងយើងរាប់យ៉ាងម៉េចអីយ៉ាងម៉េចតាតោះ1 2 3 4 5 6 7 8 9 10ចា៎ល្អមែនទែនតាតោះឥឡូវនេះអ្នកគ្រូចង់ឲ្យកូនមករាប់លេខជាមួយនឹងអ្នកគ្រូម្ដងទៀតអំអាញ់មិញយើងរាប់បានចំនួនទេតោះឥឡូវយើងរាប់លេខសិនណាតោះ លេខ1លេខ2លេខ3លេខ4លេខ5លេខ6លេខ7លេខ8លេខ9លេខ10ចាល្អមែនតេននេះគ្រូស្មានតខានមួយថ្ងៃភ្លេចអស់ហើយតាតោះឥឡូវកុំអាយខាតពេលនេះគ្រូមានមេរៀនថ្មីមកបង្រៀនគាត់ចាំដឹងអត់ថាយើងរៀនដល់យើងរៀនលេខប្រមាណបន្ថែមទៀតចាំដឹងអីគាត់ ចាតោះឥឡូវមុននឹងនេះមុនមុននឹងយើងនឹងថាតាគូតរៀនเลขប្រមាណទៀតអ្នកគ្រូមានបានរូបភាចង់ឲ្យកូនឃើញកូនឃើញហើយកូនមើលទាំងអស់គ្នាបន្ទាប់មកកូននឹងដឹងថាថ្ងៃនេះអ្នកគ្រូនឹងបង្រៀនកូនเลขប្រមាណទៀតតោះឥឡូវ1 2 3តែនតែនតែនចារូបឯគេនេះកូនចារូបຫມកស្អាស្អាតចាតោះឥឡូវនេះកូន អាចរាប់ជាមួយអ្នកគ្រូបានទេថាតើមឹកនេះមានចំនួនប៉ុន្មានអ្នកច្រើនដាល់ហើយមានអីកូនតោះឥឡូវរាប់ជាមួយអ្នកគ្រូមើតោះ1 2 3 4 5 6 7 8 9 10 10 ដប់មួយចាមឹកយើងមានចំនួនប្រមាណកូន10 11លឺកားពីមុនណាកូនចាលឺកားពីមុន1ចាអញ្ចឹងកားពីមុនយើងស្គាល់តែចំនួន10ទេប៉ុន្តែឥឡូវនេះគឺយើងស្គាល់ទៅដល់ចំនួន10 11ចាអញ្ចឹងដឹងអត់ថាថ្ងៃនេះអ្នកគ្រូបង្រៀនកូនអំពីចំនួនប្រមាណ អរមិនទេអញ្ចឹងថ្ងៃនេះអ្នកគ្រូនឹងបង្រៀនកូនអំពីចំនួនចំនួន11និងលេខ10 11អញ្ចាអញ្ចឹងអ្នកគ្រូនឹងយករូបភាពនេះមកបិទនៅលើក្តារខៀនរបស់យើងរបីមិត្តភ័ក្ដិយើងនឹងមើលកាន់តងាយស្រួលណាកូនចាតាចាអញ្ចឹងកូនណាឥឡូវនេះយើងស្គាល់ចំនួនចំនួន11ឲ្យកូនចាំដឹងអត់ ចំនួន11អ្នកគូតាំងតែប្រាប់គោមែនអត់ចំនួនពេលដែលយើងស្គាល់ចំនួនប្រមាណហើយយើងនឹងសរសេរលេខប៉ុណ្ណឹងឥឡូវនេះយើងស្គាល់ចំនួន11ឲ្យហើយតែយើងគូតែសរសេរលេខប្រមាណចាគឺលេខ10 11គុនចាំឃើញលេខ11អត់ចាំឃើញអត់ចាតោះ1 2 3ចានេះគឺគេហៅថាលេខ10 11ចាកូនពិនិត្យមើលច្បាស់ណាប្រយ័ត្នច្រឡំចាលេខ10 11លេខ11គឺវាមានលេខប្រមាណខ្លះកូនមើលមើលវាមានលេខលេខ1ហើយលេខ1នៅខាងក្រោយ1 1ទៀតចាតោះអញ្ចឹងថ្ងៃនេះយើងរៀនអំពីលេខ10 11ចាអញ្ចឹងអ្នកគ្រូទៅសុំទិសឯងចំងជើងវាហ្នឹងតិចចាកូនចង់ចេះទិសលេខ11អត់ សាញ់ព្រោះអីមិញនេះកូនស្កត់ចំនួន11ឲ្យស្កត់លេខ11ឲ្យមែនទេកូនតានៅអត់តន់ចេះសេះហេអ្នកគ្រូជឿអ្នកខ្លះណាអត់តន់ចេះសេះហេតោះឥឡូវមកមើលជាមួយអ្នកគ្រូទាំងអស់គ្នាណាមើលហើយដៃនៅផ្ទះរៀនសរសេរតាមអ្នកអ្នកគ្រូណាដាក់ខ្មៅដៃនៅសិភៅមកឬក៏មានកដាឈួនអីណាតោះឥឡូវលេខ11ណាកូនដំបងគេសរសេរលេខលេខ1មុនតោះលេខ1ស្រួលណាកូនចេះសេះឲ្យមែនទេតោះលេខដំបងសរសេរលេខលេខ1សិនមកចា តោះសាថ្មីសាថ្មីលេខគ្រូផ្លិចតោះសាថ្មីចាអញ្ចឹងលេខ1កូនតោះ2គួយកោងឡើងមកលើកោងឡើងមកលើចុះចុះក្រោមចាហើយយើងសរសេរលេខ1មួយទៀតមកកូនចាតោះ2គួយកោងឡើងមកលើចុះមកមកក្រោមកាត់លេខ11ហើយកាត់លេខ11ហើយតែប៉ុណ្្នឹងទេស្រួលអត់កូនតោះសាថ្មីម្ដងទៀត តោះលេខ11ដំបង2គួយកោងឡើងមកលើចុះមកក្រោមកោងចុះមកក្រោមម្ដងទៀតតោះបន្ទាប់មកយើងសរសេរលេខ1មួយទៀត2គួយកោងឡើងមកលើនឹងកោងចុះមកមកក្រោមប៉ណ្ណឹងគឺកាត់លេខ10 11ហើយចាតោះឥឡូវនេះ ចាសសរសេរឲ្យមែនអត់កូនចាចាសសរសេរឲ្យឥឡូវយើងមករៀនអានជាមួយនឹងអ្នកគ្រូទាំងអស់គ្នាណាចាតោះបុរេកណនិតស្គាល់លេខ10 11ចាតោះលេខ11ម្ដងទៀតលេខ11ចំនួន11តោះចំនួន11ឥឡូវអាចរាប់ជាមួយអ្នកគ្រូម្ដងទៀតបានអត់កូនតោះដើម្បីឲ្យយើងកាន់តើតែច្បាស់តោះ1 2 3 4 5 6 7 8 9 10 10 11នេ pí, ះគ the េហៅថាចំនួន10 11នេះគេហៅថាលេខ10 11ចាតោះឥឡូវអាចអានខ្លួនឯងបានអត់កូនអានទាំងអស់គ្នាណាអានខ្លួនឯងតិចៗតាមអ្នកគ្រូអានខ្លួនឯងនៅកន្លែងណានៅផ្ទះណាតោះឥឡូវអ្នកគ្រូចឹងអុលឲ្យណា ចាល្អមែនតងរៀនតាមបន្តិចសោះចេះទាំងអស់គ្នាបាទហើយចាតោះអញ្ចឹងមេរៀនរបស់យើងស្គាល់លេខ11ថ្ងៃនេះគឺចាប់តើប៉ាននេះឯងអញ្ចឹងចាំជួបគ្នាជាមួយនឹងអ្នកគ្រូនៅវីដេអូវីដេអូមេរៀនក្រោយទៀតណាប៉ុន្តែមុននឹងចាប់អ្នកគ្រូក៏មានកិច្ចការផ្ទះផ្ញើទៅកូនណែចាអញ្ចឹងគឺនៅផ្ទះអមាញ់មិញអ្នកគ្រូបានបង្រៀនកូនសរសេរលេខ11ហើយមែនអត់ចាអញ្ចឹងនៅផ្ទះអាចសរសេរលេខ11ឲ្យអ្នកគ្រូចំនួនអឺ 6បានអត់កូនចាអញ្ចឹងកិច្ចការប្រទេសគឺសរសេរលេខ11ឲ្យនិស្សិតចំនួន5 6ណាចាសូមអរគុណ